ជំរាបសួរពុកម៉ែបងប្អូនមកថ្ងៃនេះខ្ញុំមាន Samsung A5 មួយគ្រឿងពុកម៉ែបងប្អូនវាមានបញ្ហាជាប់ Google account ណាតោះឥឡូវយើងទៅមើលអំពីរបៀបដោះទាំងអស់គ្នាហើយឥឡូវថ្ងៃនេះខ្ញុំចង់សាកកម្មវិធី2ពុកម៉ែបងប្អូនគឺកម្មវិធី Unlock Tool មួយនិង Octo Plus មួយណាគឺគេថា Octo Plus ហ្នឹងជំនាញខាងដោះ Google account ឥឡូវទៅសាកធ្វើវាមើលតើវាឈ្នះUnlock Tool អត់ពុកម៉ែបងប្អូនតោះឥឡូវយើងទៅធ្វើការ remove Google account ទាំងអស់គ្នាហើយទូរស័ព្ទសម្រាប់ Samsung នេះដែរគឺយើងអត់បាច់ចុចអីពុកម៉ែបងប្អូននេះគឺកម្មវិធីហ្នឹងគឺវាប្រាប់នេះឲ្យចុចចូល emergency អាកន្លែង call ហ្នឹងយើងចុចផ្កាយ0ធំជោគផ្កាយ0ណានេះហើយពេលដែលយើងចុចអញ្ចឹងគឺកម្មវិធីហ្នឹងគឺវាចាប់ធ្វើឲ្យពុកម៉ែបងប្អូនណាគឺកម្មវិធីហ្នឹងគឺវាចាប់ធ្វើខ្លួនឯងហើយនេះឥឡូវយើងសាកម្ដងទៀតវាដោះអត់បានវាពិបាកក្នុងការដោះឮថាកម្មវិធីនេះវាឯកទេសខាង Samsung ណាពុកម៉ែបងប្អូនឥឡូវខ្ញុំចង់សាកដោះតាមកម្មវិធីហ្នឹងមើលតើវាដោះបានអត់ណាតោះឥឡូវយើងទៅរងចាំទាំងអស់គ្នាគឺយើងធ្វើការរងចាំតិចមកគឺសាកលបងមើលកម្មវិធីហ្នឹងមើលកម្មវិធីនេះគឺខ្ញុំមានយកឲ្យបងប្អូនតែខ្ញុំអត់សូវប្រើប្រាស់វាទេព្រោះឲ្យខ្ញុំអត់សូវបានធ្វើតាមកុំព្យូទ័រឯងកន្លងមកខ្ញុំធ្វើតែតាមដៃតែសម្រាប់អានេះគឺយើងធ្វើដោយដៃក៏បានដែរមកឥឡូវឃើញថាកម្មវិធីនេះគឺដោះអត់បានទេបងប្អូនឥឡូវយើងទៅឆែកមើលប្រភេទ CPU វាវិញណាយើងឆែកមើលហើយយើងទៅធ្វើជាមួយកម្មវិធី Unlock Tool មកនេះឥឡូវកម្មវិធី Unlock Tool យើងគឺបានបើហើយបងប្អូនឥឡូវយើងមិញកម្មវិធីនោះមិញបរាជ័យហើយឥឡូវយើងធ្វើតាម Unlock Tool វិញម្ដងណាមក Unlock Tool គឺយើងមិនបាច់វាយ search សេរីដែរគឺយើងយកកន្លែងនេះមកគឺវាមានផ្ទាំងសម្រាប់ remove SLP ហើយបងប្អូននេះគឺនៅក្នុងហ្នឹងនេះចាំមើលខ្ញុំហៅសិនដូចជាបាត់មនុយនឹងតាណាហើយអាហ្នឹងដូចជានេះបងប្អូននេះគឺសម្រាប់ការដោះ SLP នេះវាឲ្យចុចដូចគ្នាណាយើងយកហ្នឹងមកយើងចុច emergency ផ្កាយ0ធំជោគផ្កាយ0ចុចប៉ុណ្ណឹងនេះពុកម៉ែបងប្អូនឥឡូវកម្មវិធី Unlock Tool វាកំពុងតែធ្វើការ remove ហើយនេះយើងចុចទៅតាមវាហ្នឹងមកស្រួលទេ remove ហើយគឺវាដល់មនុយតែម្ដងនេះអញ្ចឹងកម្មវិធីមិញគឺពិបាកប្រើមែនតើណាគឺ Unlock Tool ធ្វើបានច្រើនពុកម៉ែបងប្អូនអញ្ចឹងនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងឯងពុកម៉ែបងប្អូនណាគឺវាមានភាពងាយស្រួលដោះដែរទូរស័ព្ទហ្នឹងសម្រាប់បងប្អូនចង់ដោះតាមដៃរាវដោះតាមដៃក៏បានដែរណាអញ្ចឹងក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបងប្អូនជាចុងក្រោយកុំភ្លេច Subscribe Channel មួយហ៎ Follow Page Like Share ដើម្បីជួបគ្នានៅវីដេអូក្រោយអរគុណជំរាបលា